និសង្សឡើងមកនិយាយអារម្មណ៍របស់វា អានិសង្ស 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 យាយតាទាំងអស់គេបដៅអញ្ចឹង ធ្វើបុណ្យចេះទៅបានចេះ គាត់ឲ្យគេហ្នឹងគឺអានិសង្ស អានិសង្ស អានិសង្ស នរក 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 វាទៅអញ្ចឹងណា។ ប៉ុន្តែវាគ្មាននរក គ្មានប្រេតអីទេ វាអស់ទៅលុយតែប៉ុណ្ណឹង វាទៅជាស្អី? បើសត្វកើតឡើងដោយសារការផ្គុំហ្នឹង ការផ្គុំទាំងឡាយវាតល់តែមានដី ទឹក ភ្លើង ខ្យល់គ្រប់គ្រាន់បានវាផ្គុំកើត។ វាមិនដែលផ្គុំក្នុងភ្លើង វាមិនដែលផ្គុំក្នុងខ្ទះខ្លាញ់ទេ វាមានលក្ខខណ្ឌរបស់វាគ្រប់គ្រាន់ឲ្យវាកកើតជីវិតបាន កកើតជីវិតបាន តែកកើតបាន រស់បាន កើតក្នុងប្រគុណអាចស៊ី អាចកើតជាជ្រូកស៊ីអីចឹងទៅ កើតបាក់សាបាសីស៊ីអីចឹងទៅ។ សត្វណាក៏មានសុខហើយនឹងទុក្ខ គ្រប់សត្វទាំងអស់ មនុស្សក៏អញ្ចឹង អីក៏អញ្ចឹងហើយ។ ចង់ទៅកើតជាអីជាទៅ ទៅមរាយអីទៅ ទៅវាទៅខ្វល់អី? វាមិនមែនអញផង អញតែមួយជាតិ មួយជាតិនឹងតា រួចតែពីនឹងទៅបែកធ្លាយគេទៅទៀតហើយ។ តែគុំគ្នាកើតឡើង សត្វតែគុំគ្នាបានរស់បាន តែរស់បានមានសុខមានទុក្ខ មានប្រត់ប្រាស់ មានគេដេញបាញ់ មានគេអី ធម្មតាវាចឹង។